ពណ៌ខៀវកាស្គៀលព្រះនេត្រាឲ្យអិនព្រាមណាកាលជាស្ដេចនាមស្រីភិរាចសំរាច់ឲ្យបានសារពេចសាងស្ដាចា ពណ៌លឿងកាលអាលសាញ់ធ្វើមៀងបន្លុនអង្គព្រះពុទ្ធបដិមាព្រះអញ្ជាជាងឆ្នៃរចនាថ្វាយពោសាធុការពេញផែនដីក្រហមជាពណ៌ឈាមបេះដូងឆ្កៀលពីដើមទ្រូងដោយថ្មៀតថ្មីបិទពើពួខាមព្រះជន្នីគង់រងជីវីជាស្បាយទៅពោសឲ្យទៀនដំរីសមង្គលបវរមាសឆ្អិនឆ្អៅត្រូវរះបណ្ដេញមិនឲ្យនៅព្រមទាំងកូនចៅភរិយាណាហងស្បាតលោហិតសាច់ម៉ាំងសាំងអាសាញ់ខ្លួនតាំងដូមេដាកាលយ៉ាងវាចាប់បរិភោគក្តាជីវិតមេដារស់វិញថ្មីផ្លេចពនរាយកាលជាទុនសាយឲ្យទៀនពុំស្ដាយជីវិតអីលោតចូលភ្នួភ្លើងពុំថាអ្វីឲ្យជាចំណៃអនព្រាមណាកាលដែលបានត្រាស់ជាព្រះពុទ្ធជាមកុដត្រៃភូមិក្នុងលោកាពណ៌ទាំង6នេសោតណាคล้ายមកកើតជាចពន្ធរាំងសីពេលនេះក្នុងលោកគេសន្មត់យកពណ៌នេះកន់ជាសេចក្តីហៅទួងសាសនាព្រះចិនស្រីពីពេញផែនដីផ្ទៃពោសធាយើងខ្ញុំរាល់គ្នាសូមគោរពវន្តាចំភូមិទងសាសនាសូមមានមង្គលឈ្នះមារាសត្រូវនានាក្នុងភពបីសូមឲ្យយើងខ្ញុំប្រញាប់ដល់ដើរកាន់តាមផ្លូវទៅបូរីជាស្ថានបរមសុខសួស្តីដោយព្រះបារមីនិព្វានង។